ការពីខែតុលាឆ្នាំ 2021 រដ្ឋាភិបាលអ៊ីស្រាអែលបានកាត់ឈ្មោះអង្គការក្រៅរដ្ឋាភិបាលចំនួន 6 ដែលធ្វើសកម្មភាពនៅប៉ាឡេស្ទីនទៅក្នុងបញ្ជីក្រុម ភេរវកម្ម យោងតាមចារកិច្ចអ៊ីស្រាអែលអង្គការទាំង 6 នោះជ្រកក្រោមស្លាកមនុស្សធម៌ខ្លាំងខ្លាយតែធៀបពិតគឺធ្វើសកម្មភាពបំរើឲ្យក្រុមសមរភូមិប្រជាជនរំដោះប៉ាឡេស្ទីនដែលជាចលនាភេរវកម្ម ព្រឹកប្រហែលថ្ងៃប្រហ័សទី18សីហាដែលមានការទទួលអនុញ្ញាតពីលោកបេនីហ្គាន់សរដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលកងទ័ពអ៊ីស្រាអែលបានបើកប្រតិបត្តិការចុះទៅបិទការិយាល័យអង្គការទាំង 6នេះរួមទាំងការិយាល័យមួយទៀតរបស់អង្គការ Health Work Committee ស្ថិតនៅក្នុងទីក្រុងរ៉ាម៉ាឡាក្នុងតំបន់ស៊ីសរ៉ាដានី គឺវាបានគម្រាមដល់សន្តិសុខនិងសម្ដាប់ធ្នាប់សាធារណៈប្រភពដដាលនេះអះអាងថាក្នុងពេលប្រតិបត្តិការកងទ័ពអ៊ីស្រាអែលបានគប់គ្រាប់បែកផ្សែងនៅខាងមុខការិយាល័យពាក់ព័ន្ធព្រមទាំងបានបំបែកវងមនុស្សដែលបានមកប្រឆាំងតវ៉ាផ្អែកតាមរូបភាពកាមេរ៉ាសុវត្ថិភាពគឺកងទ័ពអ៊ីស្រាអែលបានប្រមូលរឹបអូសយកនៅម៉ាស៊ីនកុំព្យូទ័រនិងសម្ភារៈព័ត៌មានវិទ្យាដែលស្ថិតនៅក្នុងការិយាល័យទាំងនោះ លោកមូហាម៉េតស្តាយេនាយករដ្ឋមន្ត្រីនៃអាជ្ញាធរប៉ាឡេស្ទីនបានចុះទៅពិនិត្យដល់ការិយាល័យអង្គការដែលបានរងប្រតិបត្តិការវាយបំផ្លាញរបស់កងទ័ពអ៊ីស្រាអែលលោកបានអះអាងថាអង្គការទាំងនេះបានគោរពច្បាប់ប៉ាឡេស្ទីនត្រឹមត្រូវហើយការចោទប្រកាន់របស់អ៊ីស្រាអែលគឺជាការចោទដោយគ្មានភស្តុតាងគូបញ្ជាក់ផងដែរថាអង្គការដែលអ៊ីស្រាអែលចោទថាបានបំរើចលនាភេរវកម្មសុទ្ធតែបានប្រកែកថាខ្លួនគ្មានអ្វីពាក់ព័ន្ធនឹងក្រុមស
take what I hate and finally make a move. I think of you and all the shit you don't do.